មេឃភ្លៀងគួងរាំងវិញជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេរឿងល្អអាចនឹងកើតឡើងនៅពេលបន្ទាប់បើអ្នកបន្តដំណើរទៅមុខដោយក្តីសង្ឃឹមសូមកុំរក្សារឿងអាក្រក់នៅក្នុងខួរក្បាលអ្នកយូរពេកទុកឱកាសឲ្យរឿងល្អៗខ្លះផងរឿងមិនល្អបានរលត់ទៅហើយរៀនចាប់ផ្ដើមសារជាថ្មីសង្ឃឹមថាអ្វីៗនឹងបានល្អប្រសើរនៅថ្ងៃខាងមុខអានេះគ្រាន់តែជាការលើកទឹកចិត្តទេថាបើភ្លៀងគង់តែរាំងវិញអឺបើយប់វាគង់តែមានថ្ងៃរះឡើងវិញអញ្ចឹងក្នុងជីវិតហ្នឹងវាវាមិនចេះតែអាក្រក់រហូតដល់ថ្ងៃស្លាប់ទេវាជៀសវាងតែយើងបាក់ចិត្តកើតទុកជាមួយនឹងរឿងដែលកើតឡើងហើយនៅតាមួម៉ៅនឹងរឿងហ្នឹងអាហ្នឹងវាពពកខ្មៅនៅលើក្បាលរហូតមេឃភ្លៀងគួងរាំងវិញជីវិតមិនចេះតែជួបរឿងអាក្រក់រហូតទេរឿងល្អអាចនឹងកើតឡើងនៅពេលបន្ទាប់បើអ្នកបន្តដំណើរទៅមុខដោយក្តីសង្ឃឹមសូមកុំរក្សារឿងអាក្រក់នៅក្នុងខួរក្បាលអ្នកយូរពេកទុកឱកាសឲ្យរឿងល្អៗខ្លះផងរឿងមិនល្អបានរលត់ទៅហើយរៀនចាប់ផ្ដើមសារជាថ្មីសង្ឃឹមថាអ្វីៗនឹងបានល្អប្រសើរនៅថ្ងៃខាងមុខអានេះគ្រាន់តែជាការលើកទឹកចិត្តទេថាបើភ្លៀងគង់តែរាំងវិញអឺបើយប់វាគង់តែមានថ្ងៃរះឡើងវិញអញ្ចឹងក្នុងជីវិតហ្នឹងវាវាមិនចេះតែអាក្រក់រហូតដល់ថ្ងៃស្លាប់ទេវាជៀសវាងតែយើងបាក់ចិត្តកើតទុកជាមួយនឹងរឿងដែលកើតឡើងហើយនៅតាមួម៉ៅនឹងរឿងហ្នឹងអាហ្នឹងវាពពកខ្មៅនៅលើក្បាលរហូត។